Bà xưa đây này đọc này hay ngày nay dân ở Moscow mà xin được chuyện mới cùng nằm rồi cả Windows AC nè chứ cái này khác là lọt tại lưới gì khác là lọt tại khơi tại ở đang ở vô rồi cả lọt tại ban sắc sang này cái tại ở score lọt ban khơi chẳng hay này khác có lọt khơi lọt đăng đó chắc cái ai cần thôi rồi cả smoke smile chẳng thấyนี่คือในข้างกลางอันนั้นคือมือกำนัดมาสัญเชียมือกำนัดรูปเพียบในขนมนั้นคือจำนวนตัวนั้นติดเด็ดยำนังถือการบอกสายในรูปเป็นจำลองนี่คือสำหรับในข้างกลางคือสำหรับปัญจอกได้หมดกลางในมาสัญเชียมือกำนัดhay khả năng vẫn cứ chia này càng một sao ta min cặp bị vọt kháng là lấy cái chọc pra hơi nam mối cứ vì min xâm lên loạn khang về vì trả bên nơi thay chẳng vì ăn loạn này về trả vì ai loạn xâm lên min cam khan về yên kênh hay nhưng chọi đầy cứ ngọt đòi đầy hai ní cứรูปเพียบhàngขนมบาวีเป็นมีผนังhàngขนมhayผนังhàng trái สำคัญ hàngขนมคือสำหรับบอกชอยเจนมาหมก hàng trái ไอดอลนั่นคือสำหรับบอกชอยเจนไกลนั่นคือชอยกระไดมาหมกคือชอยติเจ็บhay năng miên motor với hay slab คือหาสำหรับบอก slab với miênปีให้ slab บอกเจนนั่งบอกโจbỏ trên đời hàng khác hay bỏ trâu một khăn hay nó compressor vỡ cứ bưa khmai ít bưa đang slide bà hay ní cứ chỉ vọt được cái chỉ khu nên thì tiếc nhưng nâng bỏ slide rụp hiệp còn để chỉ video chạy slide ai khơi từng ở kia ai bàn score ở kia nhưng trăm nhưng 10 trong kia nơi video pinแต่หมดนี้ยังสมใจสำคัญสันแต่ซาแต่วิดีโอมันนั้นยังเธออัดเป็นลิงจังเติมอัปเดตกลายนั้นให้ที่อัดเป็นลิงจึงมึงยังมีจำนวนตีมวยยังมือจำนวนตีมวยคือคอมเพรสเซอร์ตีปีคือไลปีนั่นคือคอนเดนเซอร์ตีใบคือ expansion van หรือก็ยังให้มาอย่างที่ให้ค่ะกาบปีช้างคือกาบปีเล็กบัวนั้นคือ evaporator อย่างเราคนนี้mớiเล็กมุ้ยตีมุ้ยคือมนเกย์คอมเพรสเซอร์คือจับรำในเปคอมเพรสเซอร์ดำนาcáคือviệc banhในเกียร์ได้หมอกเกียร์ได้คือสัญญาปรุน hot refrigerant cứ bánh cho bánh ghét đây chênh màu ấy vì lòng cắt nữ lịch bì cứ con đong sờ cái này con đong sờ lòng cắt lịch bí vì thôi ai ở cần hào bao nhiêu để mình làm nó cứ bỏ chênh nữ cho cái này lòng ai với chênh một cái nọ lên sinh nhập luôn trên chỉ là sinh nhập luôn pin cứ vốn air to outside chẳng việc bọc cho trên hàng cái màu hàng này hàng cái hàng màu cái tục ở dưới tập pi việc bọc trên hơi cứ gạt cái này nó vì chập đám rồi một kia là cứ vì mà đó cho mình thả warm refrigerant chắc là gạt vì chập đám cho thì trẻ cho thì chết vì mình chết sắp về tay vì chết ổn hay chết sẽ toàn là phép hay chết anh đo một phây được ở xa này chân tới ở chỗ Sam Ram đi long cắt nơi ở capilla tập đi long cắt capilla nơi mà lấy bay nó
ចេញពីកាបមកគឺវាបង្កើតនៅ gas ត្រជាក់គឺជាចំណុចបំពុះហើយវាក៏បន្តដំណើរទៅមុខឆ្លងកាត់នៅ evaporator នៅចំណុចនៅលេខ 4 ឆ្លងកាត់ evaporator ហើយស្របពេលដែលវាឆ្លងកាត់ហ្នឹងគឺកង្ហារបកចេញមកក្នុងបន្ទប់យើងកង្ហារគឺវិលមុនពេលផ្ដើមដំណើរការបោកសិនគឺកង្ហារវិលទាំងពីរហ្នឹងមួយវិលបាញ់ចូលក្នុងបន្ទប់មួយវិលបាញ់ចេញក្រៅបន្ទប់ម៉ូទ័រវាតែមួយតែស្លាបវាពីរអញ្ចឹងស្លាបវាវិលធ្វើច្រាសគ្នាវាអាចវិលស្របគ្នាអាចច្រាសគ្នាអញ្ចឹង evaporator គឺចំណុចរំពុះរំភាយនៃនៃខ្យល់ត្រជាក់គឺសញ្ញាព្រួយចូលក្នុងបន្ទប់នេះគឺ cool air to inside ដល់ពេលកន្លែងលេខ 2 វិញគឺខ្យល់ក្តៅ warm air to outside ផ្ទុយពី cool air to inside អញ្ចឹងនេះគឺជាលទ្ធផលរបស់វាគឺសម្រាប់អ្នកប្រើប្រាស់គឺមានខ្យល់ត្រជាក់ចូលមកក្នុងបន្ទប់ឲ្យយើងប្រើប្រាស់ហើយបន្ទាប់ពីវាបកចេញអស់ហើយគឺវានឹងរត់ទៅមុខទៀតហើយរត់ទៅមុខវានឹងត្រឡប់ចូលមក compressor របស់យើងវិញនឹងពេលដល់ compressor វិញនឹងគឺ1 watt ឬក៏1ខួបឬក៏1វិលជុំនៃខួបដំណើរការម៉ាស៊ីនត្រជាក់ហើយកាលណាអ្នកនរគ្នាកុំឆ្ងល់កន្លែងដំណក់ទឹកហ្នឹងគឺកាលណា gas ត្រជាក់ឬក៏ទឹកត្រជាក់យើងចាក់ក្នុងកែវធម្មតាវាប៉ះមួយសីតុណ្ហភាពខាងក្រៅគឺវាអូតូម៉ាទិកគឺវាមានបែកញើសហើយដោយសារបរិយាកាសខាងក្រៅគឺវាមានជាតិទឹកស្រាប់អញ្ចឹងវាត្រូវតែមានការស្រក់ឬក៏លិចទឹកអញ្ចឹងហើយជារឿងធម្មជាតិរបស់វាទេកុំតែឆ្ងល់ហើយតោះយើងមកមើលវីដេអូពេញអ្នកគ្នាមិញគឺតកតងនឹងយើងនិយាយទៅទ្រឹស្ដីឥឡូវយើងមើលរូបភាពជាក់ស្ដែងវិញដើម្បីឲ្យច្បាស់ទាំងអស់គ្នាកុំថាខ្ញុំកុហកcompressor គឺវាមានបកគោល3មកសម្រាប់ដល់ភ្លើងចូលនេះគឺស្លាបកង្ហាររបស់វានេះគឺស្លាប inside មកចូលនៅក្នុងនេះគឺ evaporator ដែលខ្ញុំនិយាយនោះចំណុចមិញគឺលេខ 4 evaporator ហើយនឹងគឺស្លាបកង្ហារពើសដែលខ្ញុំកវល់មិញស្លាបទី1ហើយនេះស្លាបកង្ហារមួយទៀតគឺសម្រាប់បាញ់ខ្យល់ក្តៅចេញអញ្ចឹងវាដូចដែលខ្ញុំនិយាយមិញគឺមានស្លាប2ហើយបក់ខ្យល់ឆ្លងកាត់កណ្ដងសើដូចគ្នានេះគឺជាកាបហើយនេះជា filter ឬក៏ចំណុចលេខ 3 មិញ expansion fan ហើយនេះជា motor កង្ហារនៅពេលដំណើរការគឺ compressor បាញ់នេះគឺចំណុចចាប់ដើមនៃ compressor គឺចំណុចទី1ដែលខ្ញុំបង្ហាញនៅក្នុងរូបភាពមុននេះគឺបាញ់ចេញហើយវារត់មកតាមឌីយ៉ូនេះឌីយ៉ូក្តៅបាញ់ចេញមករហូតហើយវាឆ្លងកាត់នៅកង់ដងសើឆ្លងកាត់លេខ 2 នេះគឺកង់ដងសើតែពេលតកាលណាវាឆ្លងកាត់ហើយគឺកង្ហារវាវិលអញ្ចឹងវាបក់ខ្យល់ក្តៅចេញមកក្រៅអស់ហើយបក់ខ្យល់ក្តៅចេញមកក្រៅអស់វាចាប់ផ្ដើមចុះត្រជាក់គឺវាឆ្លងកាត់ពេញទយោនៅរត់មកទយោនឹងអស់ហើយឆ្លងកាត់នឹងហើយបានវាចេញមកក្រៅមកទយោខាងក្រោមទៀតតដំណើរមកមុខរហូតមកដល់ត្រង់នេះត្រង់នេះគឺនេះគឺ filter យើងដាក់ដើម្បីការពារកុំឲ្យមានកម្ទេចឬក៏ធូលីឬក៏ស្នាមច្រេះហើយឆ្លងកាត់ចេញពី filter គឺឆ្លងកាត់ capillary ឬក៏ចំណុចទី 3 មកយើងហៅ expansion van
tập piឆ្លងកាត់ហើយឆ្លងកាត់កាបហើយឆ្លងចេញពីកាពីលៀនហ្នឹងហើយ expansion បានហ្នឹងគឺជាចំណុចរំពុះនៃ freon ឬក៏ចំណុចរំពុះនៃ gas គឺចាប់ផ្ដើមត្រជាក់ឬក៏បែកញើសអញ្ចឹងកាលណា gas ត្រជាក់វារត់កាត់ឆ្លងកាត់ខាងមុខហ្នឹងអាហ្នឹងគេហៅevaporator ភាសាបច្ចេកទេសគេបើយើងហៅធម្មតាហៅគេច្រែងមុខអញ្ចឹងវាឆ្លងកាត់វាឆ្លងកាត់ហើយស្របពេលហ្នឹងគឺគេហៅវាវិលវាអូតូម៉ាទិកឬក៏ហៅវិលគឺមានខ្យល់ត្រជាក់ចេញមកមុខហើយខាងមុខនេះគេហៅស្ដាំខ្យល់ត្រជាក់ចេញមកគេថតម៉ាស៊ីនសោះមើលមើលសាកូនសាគ្រូកាលណាខ្យល់ត្រជាក់ចូលមកក្នុងបន្ទប់គឺគេហៅវាគឺដើរកាលណាយើងបើកម៉ាស៊ីនភ្លាមគឺគេហៅវាដើរបាត់ហើយអញ្ចឹងត្រឹមតែខ្យល់ត្រជាក់មកដល់មុខវាត្រជាក់រត់ដល់មុខគឺគេហៅវានៅការមុនបាត់ហើយអញ្ចឹងបន្ទាប់មកគឺវាវិលចូលមកវិញចូលផ្លោកនៃកុំព្យូទ័រអានេះគឺផ្លោកឬក៏ដបស្រាប់ស្តុកមួយមុននឹងចូលកុំព្យូទ័រវិញជាប់ហើយបាទវីដេអូហ្នឹងគឺសូមបញ្ចប់តែត្រឹមនេះបើមានចម្ងល់អាច comment សួរនៅខាងក្រោមនៅវីដេអូរបស់ខ្ញុំបាទសូមអរគុណ